IDP Education យុរដ្ឋមន្ត្រីបាទសម្ដេចតេជោហ៊ុនសែនបញ្ជាឲ្យទេសរដ្ឋមន្ត្រីគុនគីមបាទដឹកស្បៀងដឹកស្បៀងនិងកងកម្លាំងចេញអន្តរាគមន៍ជាបន្ទាន់ដើម្បីជម្លៀសប្រជាជនពីទឹកជំនន់នៅឯខេត្តរតនគិរីបាទបាទនៅក្នុងនោះលោកកតុងយល់យ៉ាងណាដែរការជម្លៀសលោកកតុងមកខ្ញុំមិនខ្ញុំមិនខ្ញុំយ៉ាងម៉េចលោកកតុងដោយសារមើលតែច្រឡំលេខទៀតបាទថ្មីថ្មីនេះគឺសម្តេចតេជោហ៊ុនសែនបាទបានដាក់បញ្ជាទៅដល់ទេសរដ្ឋមន្ត្រីគុនគីមបាទដើម្បីដឹកស្បៀងនិងកងកម្លាំងចេញទៅអន្តរាគមន៍ជាបន្ទាន់បាទចំពោះករណីលិចជនហើយដើម្បីជម្លៀសប្រជាពលរដ្ឋដែលរងគ្រោះពីទឹកជំនន់នៅឯខេត្តរតនគិរីបាទបាទបាទគឺលោកទេសរដ្ឋមន្ត្រីគុនគីមដែលជាអនុប្រធានទី1នៃគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបាទកាលពីថ្ងៃកន្លងទៅនេះគឺធ្វើដំណើរតាមឧទ្ធម្ភាគចៈដើម្បីដឹកស្បៀងនិងកងកម្លាំងមួយចំនួនផងនោះចុះទៅអន្តរាគមជួយដល់ប្រជាពលរដ្ឋនៅឯស្រុកលំផាត់និងស្រុកកូនមុំខេត្តរតនគិរីជាច្រើនគ្រួសារដែលកំពុងតែរងគ្រោះដោយសារទឹកជំនន់នោះបាទលោករដ្ឋមន្ត្រីគុនគីមបានបញ្ជាក់ប្រាប់អ្នកយកព័ត៌មានបន្ទាប់ពីបានទទួលដូចដំណឹងនៃការរងគ្រោះដោយសារទឹកជំនន់របស់ប្រជាពលរដ្ឋនៅឯខេត្តរតនគិរីគឺសម្តេចតេជោនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងសម្តេចគតិប្រធិបណ្ឌិតប៊ុនអរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចេញបញ្ជាឲ្យរូបលោកដឹកស្បៀងអាហារព្រមទាំងសម្ភារៈប្រើប្រាស់មួយចំនួនទៀតចុះជួយអន្តរាគមន៍និងជម្លៀសប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពបាទក្នុងនោះគឺទឹកទន្លេស្រែពកបាទដែលស្ថិតនៅឯស្រុកលំផាត់និងស្រុកកូនមុំគឺហក់ឡើងខ្លាំងមែនទែនដែលការហក់ខ្លាំងនេះគឺដោយសារតែមានទឹកភ្លៀងធ្លាក់ជន់ជាបន្តបន្ទាប់ក្នុងរយៈពេលប្រហែលថ្ងៃកន្លងទៅនេះហើយផ្ទះសម្បែងរបស់ប្រជាពលរដ្ឋជាច្រើនខ្នងត្រូវបានជន់លិចនិងអាជ្ញាធរកងកម្លាំងសមត្ថកិច្ចក្នុងខេត្តនេះក៏បានរត់ទៀតចុះទៅអន្តរាគមន៍ភ្លាមភ្លាមដែរដោយស្វែងរកនៅទីទួលដែលមានសុវត្ថិភាពសម្រាប់ប្រជាពលរដ្ឋរងគ្រោះទាំងនោះបាទហើយបើយោងតាមរបាយការណ៍បាទរបស់ក្រសួងធនធានទឹកនិងឧតុនិយមឯនោះវិញគឺបង្ហាញថាប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេស្រែពកក្នុងស្រុកលំផាត់គឺមានចំនួនប្រមាណជាជាង 3,000 គ្រួសារបាទហើយដែលមានចំនួនប្រជាជននោះរហូតដល់13,000បាទ 13,446 នាក់ស្ថិតនៅក្នុងភូមិចំនួន14នៅក្នុងឃុំចំនួន3គឺកំពុងតែរងការលិចលង់បាទដែលប្រជាពលរដ្ឋនៅឯស្រុកកូនមុំវិញគឺមានប្រមាណជាជាង 1,000 គ្រួសារដែរហើយដែលស្មើនឹងជាង 2,000 នាក់គឺស្ថិតនៅក្នុងភូមិចំនួន6ក្នុងឃុំ2ក៏ទទួលការលិចជន់ផងដែរបាទនេះគឺជាព័ត៌មានដែលតាក់ទងទៅនឹងកត្តាធម្មជាតិប៉ុន្មានថ្ងៃនេះគឺមានភ្លៀងធ្លាក់ខ្លាំងមែនទែនជាពិសេសគឺគ្របដណ្ដប់នៅតំបន់ដែលមានគេហៅថាតំបន់មាត់សមុទ្រតំបន់ព្រៃភ្នំបាទហើយដោយឡែកមួយទៀតគឺព័ត៌មានដែលតាក់ទងទៅនឹងគ្រោះទឹកចំនួនដែរនៃឯក្រុងព្រះសីហនុបាទ